ហើយអញ្ចឹងហើយតាមការរបស់ទូឡាទីមុខទៅទីតោះហើយអ្នកដែលពូពុះទៅដល់ក្រៅអញ្ចឹងបានធ្វើដូចរបស់ហ្នឹងហើយតែចៃចៃទៅទៅមកគាត់ឲ្យគាត់ទៅជាតិទៅគាត់ទៅខាងក្រៅជាតិប្រឹកហ្នឹងហើយហើយចូលគ្នាទៅទៅទៅយើងអាចពុះនេះលើកទៅក្នុងក្រៅបានតែតែចៃចៃទៅដល់ហ្នឹងហើយហើយយើងចូលមកក្នុងជាតិបើចូលមកជាតិបានធ្វើអស់